បាទសូមគោរពជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនដែលនិយមតាមដានវីដេអូតម្រុយឆ្នោតប្រចាំថ្ងៃអញ្ចឹងយើងជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូតម្រុយឆ្នោតសម្រាប់ថ្ងៃទី5សម្រាប់ថ្ងៃទី15ខែ7ឆ្នាំ2026បងប្អូនបាទអញ្ចឹងមុននឹងចូលទៅដល់លេខតម្រុយរបស់យើង admin សូមឲ្យពុកម៉ែបងប្អូនជួយចុចមេដៃក៏ដូចជាចុចជាវ Channel admin ម្នាក់មួយផងដើម្បីទទួលបានវីដេអូតម្រុយឆ្នោតជាប្រចាំបងប្អូនបាទអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងមកមើលលេខតម្រុយសម្រាប់ថ្ងៃទី15ទាំងអស់គ្នាត្រូវនៅថ្ងៃពុធបងប្អូនបាទអញ្ចឹងសម្រាប់ថ្ងៃពុធហ្នឹង admin បានរៀបចំលេខដូចជាអឺពីលេខរបស់យើងគឺយើងមាន17យើងមាន7គុតយើងមាន45ហើយយើងមាន95បងប្អូនបាទអញ្ចឹងសម្រាប់ពីរលេខរបស់យើងគឺយើងមាន17 7គុតហើយនឹង45និង95បងប្អូនឥឡូវយើងមកមើល3លេខម្ដងសម្រាប់3លេខរបស់យើងគឺយើងមាន759គុណមួយលេខទៀតគឺយើងមាន4 10គុតគុណបងប្អូនបាទអញ្ចឹង3លេខគឺយើងមាន759គុណនិង4 10គុតគុណបងប្អូនឥឡូវយើងមកមើលលេខអូសម្ដងសម្រាប់លេខអូសគឺយើងមានអូសខ្ទង់40មួយខ្ទង់ទៀតគឺយើងអូសខ្ទង់9បាទអញ្ចឹងបងប្អូនឆ្លាញ់មួយណាអាចយកមួយនឹងទៅលេងបានបងប្អូនអញ្ចឹង admin សូមបញ្ជាក់ជូនពុកម៉ែបងប្អូនម្ដងទៀតសម្រាប់ពីរលេខរបស់យើងគឺយើងមាន17 7គុត45 95ចំណែកឯ3លេខរបស់យើងគឺយើងមាន759គុណនិង4 10គុតគុណបងប្អូនចំណែកឯលេខអូសគឺយើងអូសមានគឺយើងអូសខ្ទង់40ហើយនិងខ្ទង់9បាទអញ្ចឹងសម្រាប់វីដេអូថ្ងៃហ្នឹង admin មានតែប៉ុណ្្នឹងទេសារជាថ្មីម្ដងទៀត admin សូមឲ្យពុកម៉ែបងប្អូនជួយចុចមេដៃក៏ដូចជាចុចជាវ channel admin ម្នាក់មួយផងបងប្អូនបាទអញ្ចឹង admin សូមជូនពរពុកម៉ែបងប្អូនដែលយកតម្រុយទៅលេងជូនពរឲ្យពុកម៉ែបងប្អូនហេងហេងត្រូវត្រូវចូលចូលទាំងអស់គ្នាហើយ admin សូមគោរពលាពុកម៉ែបងប្អូនត្រឹមតែប៉ុណ្្នឹងយើងចាំជួបគ្នានៅវីដេអូតម្រុយថ្ងៃស្អែកទៀតបងប្អូនបាទអរគុណច្រើនបងប្អូន។